Machine បន្សុទ្ធខ្យល់ air purifier ជួយសម្អាតធូលីពីក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Hand Hour Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណលុះត្រាតែអ្នកជាយាមកែច្នៃជីវិតរបស់អ្នកបើមិនដូច្នោះទេកាលៈទេសៈនឹងកែជីវិតអ្នកជាមិនខានអ្នកត្រូវតែធ្វើការលះបង់វិនិយោគនិងពុះពៀដើម្បីសម្រេចគោលដៅដែលអ្នកប្រាថ្នាចូលជ្រើសរើសគោលដៅឲ្យបានល្អបំផុតអ្នកមិនអាចចាប់ផ្ដើមផែនការអ្វីមួយដោយពុំមានគោលដៅច្បាស់លាស់នោះឡើយអ្នកគឺជាជាងចម្លាក់ដែលត្រូវតែដាប់ឆ្លាក់ដំណើរជីវិតដោយខ្លួនឯងតើមានអ្នកណាម្នាក់សម្រេចបានអ្វីជោគជ័យហើយជាអ្វីដែលអ្នកចង់ធ្វើហើយឬនៅបើមានសូមស្វែងយល់ពីរបៀបដែលគេធ្វើហើយចាប់ផ្ដើមធ្វើដោយខ្លួនឯងមិនថាទីណាពេលណាឡើយចូលចាប់ផ្ដើមធ្វើហើយពុះពៀរឲ្យបានសម្រេចដូចគេប្រកបដោយភាពជឿជាក់លើខ្លួនឯងនឹងអស់ពីសមត្ថភាពដែលខ្លួនមានអ្នកពុំចាំបាច់គិតខ្វល់ពីអ្នកដទៃដែលរិះគន់អំពីលទ្ធផលរបស់អ្នកឡើយប្រើជំនឿជឿជាក់លើខ្លួនអ្នកដើម្បីជំនះរាល់បញ្ហាដែលមានចំពោះមុខនេះហើយជាជីវិតរបស់អ្នកដែលត្រូវប្រព្រឹត្តទៅរបៀបនេះជារៀងរាល់ថ្ងៃគឺមួយជំហានម្ដងមួយជំហានម្ដងចូលកំណត់គោលដៅរបស់ខ្លួនដោយសរសេរវាឡើងឲ្យបានច្បាស់លាស់មានមនុស្សប្រមាណតែ 3% ប៉ុណ្ណោះដែលបានកំណត់និងសរសេរគោលដៅរបស់ខ្លួនឡើងហើយក្នុងចំណោមនោះមានតែ 1% ប៉ុណ្ណោះដែលបានពិនិត្យគោលដៅនោះឡើងវិញនៅគោលដៅរបស់ខ្លួនជាប្រចាំថ្ងៃត្រូវធ្វើខ្លួនឲ្យជាមនុស្សឆ្នើមម្នាក់ក្នុងចំណោមមនុស្ស 1% ខាងលើនេះចូលរំលឹកគោលដៅរបស់ខ្លួនឲ្យបានញឹកញាប់បំផុតគោលដៅគឺជាសុបិនដែលមានកំណត់ច្បាស់លាស់អ្នកនឹងទទួលបានភាពអស្ចារ្យនិងសុភមង្គលតាមគោលដៅដែលអ្នកបានកំណត់ចំណុចចម្បងដែលមាននៅក្នុងចិត្តរបស់មនុស្សជោគជ័យគឺថាពួកគេផ្ដោតការយកចិត្តទុកដាក់លើគោលដៅការងារច្បាស់លាស់និងលទ្ធផលភ្លាមៗនៃការងារនោះចូលបែងចែកប្រភេទការងារឲ្យបានដាច់ស្រឡះសំខាន់ដាក់ដោយសំខាន់បន្ទាន់នៅជាមួយបន្ទាន់តាមលំដាប់លំដោយហើយកំណត់ពេលឲ្យបានសមស្របសម្រាប់ការងារនីមួយនីមួយបំបែកការងារធំមួយឲ្យคล้ายជាការងារតូចតូចតាមលំដាប់លំដោយរបស់វាហើយសឹមចាប់ផ្ដើមធ្វើដំបូងអ្នកពុំចាំបាច់ខ្វល់ខ្វាយថាតើការងារនីមួយនីមួយនោះនឹងសម្រេចបានយ៉ាងណានោះខ្លាំងពេកទេតាមរយៈការបដិញ្ញាការស្រាវជ្រាវនិងការអំណត់អត់ធ្មត់អ្នកនឹងមើលឃើញនៅមធ្យោបាយពេលនោះហើយជាពេលដែលអ្នកបានដឹងថាតើអ្នកសម្រេចការងារទាំងនោះបានដោយរបៀបណាគឺថាគោលដៅរបស់អ្នកសម្រេចបានតាមលំដាប់លំដោយនៃការងាររបស់វាគឺវាស្ថិតនៅលើការបែងចែកពេលវេលានិងការងារនេះឯងដូចនេះក្នុងដំណាក់កាលបន្ទាប់ទៅនេះចូលបែងចែកតម្លៃនិងសារៈសំខាន់នៃការងារប្រចាំថ្ងៃរបស់ខ្លួនបើមិនដូច្នេះទេការងារទាំងអស់នឹងមានតម្លៃស្មើស្មើគ្នាដែលជាហេតុនាំឲ្យអ្នកមិនបានដឹងថាត្រូវផ្ដើមធ្វើការងារមួយណាមុននោះឡើយចំណុចថាការងារមួយសម្រេចឬក៏អត់នោះមិនចោទជាបញ្ហាអ្វីឡើយចង់ដឹងថាការងារនីមួយនីមួយរបស់អ្នកមានសារៈសំខាន់ប៉ុណ្ណានោះអ្នកត្រូវកំណត់ប្រយោជន៍របស់វាឲ្យបានច្បាស់លាស់វិធីល្អបំផុតគឺត្រូវកត់ត្រាអ្វីដែលអ្នកធ្វើជាប្រចាំថ្ងៃបន្ទាប់មកកំណត់ថាត្រូវធ្វើមួយណាមុនគេក្នុងចំណោមការងារប្រចាំថ្ងៃទាំងអស់នេះគួរជ្រើសរើសការងារមួយធ្វើជាការងារធំចម្បងជាងគេនិងលំបាកបំផុតដែលត្រូវរំលឹកនិងធ្វើឲ្យបានសម្រេចក្នុងថ្ងៃនេះបន្ទាប់ពីបានសម្រេចការងារទាំងអស់នោះចប់សព្វគ្រប់ហើយអ្នកអាចសម្រាកគឺសម្រាកយ៉ាងណាឲ្យបានពោពេញដោយសុភមង្គលលើគំនូរអារម្មណ៍នៃភាពជោគជ័យ
អ្នកត្រូវសរសេរជាឯកសារទុកនៅទិសដៅជីវិតផ្ទាល់ខ្លួនរបស់អ្នកចំណុចដែលគួរចារទុករួមមានដូចជាអ្នកជានរណាតើខ្លួនឯងមានតម្លៃកម្រិតណាតើអ្នកមានបំណងប្រើពេលវេលារបស់ខ្លួនធ្វើអ្វីដើម្បីឲ្យជីវិតមួយនេះមានន័យបំផុតសូមរំលឹកថាអ្នកខ្លួនឯងជាអ្នកកំណត់អនាគតរបស់ខ្លួនឯងអ្នកមិនចាំបាច់ខ្វល់ខ្វាយនឹងអ្នកដទៃដែលរិះគន់ថាអ្នកជាមនុស្សចាស់ជ្រុលក្មេងជ្រុលក្រពេកមិនសង្ហាពុំមានកម្រិតអប់រំខ្ពស់សម្បុរមិនស្អាតភេទទន់ខ្សោយឬក៏យ៉ាងណានោះឡើយពួកអ្នករិះគន់ទាំងនោះប្រកាសជាមិនប្រតិបត្តិតាមគោលការណ៍សកម្មរបស់អ្នកឡើយរាល់ពេលដែលអ្នកជួបប្រទះនៅអត្តបទទាំងឡាយណាដូចជាទស្សនាវដ្តីកាសែតឬសៀវភៅទាំងឡាយណាក៏ដោយឲ្យតែបង្កប់នៅអត្តន័យពីជីវិតនិងការលើកទឹកចិត្តសូមកត់ត្រាទុកឲ្យបានច្បាស់ល្អនិងតាមដានស្ដាប់ដោយប្រុងប្រយ័ត្នទាំងអស់នេះហើយគឺជាទីប្រឹក្សាបំរុងដែលអាចជួយអ្នកក្នុងការបង្កើតនៅទិសដៅជីវិតផ្ទាល់ខ្លួនបានទិសដៅជីវិតផ្ទាល់ខ្លួនគួរមានប្រវែងត្រឹមតែ3ឃ្លាបានហើយចូលឧស្សាហ៍អានរំលឹកបេសកកម្មនេះឲ្យបានញឹកញាប់និងជាប្រចាំទោះជាយ៉ាងណាក្តីអ្នកអាចផ្លាស់ប្ដូរវាបានដោយយោងតាមចំណេះដឹងថ្មីៗដែលអ្នកទើបតែទទួលបានតាមរយៈទិសដៅជីវិតផ្ទាល់ខ្លួននេះអ្នកអាចបង្កើតក្តីស្រមៃនិងបណ្ដុះគោលដៅដែលជាមូលដ្ឋានសម្រាប់កំណត់ការងារទាំងឡាយដែលត្រូវធ្វើជាប្រចាំថ្ងៃនោះចូលតាមដានប្រកបដោយការព្យាយាមដើម្បីធានាថាអ្នកបានបំពេញភារកិច្ចណាមួយបានចប់ដោយបរិបូរណ៍និងប្រកបដោយភាពត្រឹមត្រូវចូលបញ្ចប់កិច្ចការដោយការនិយាយថាអរគុណនិងបង្កើតគំនិតថ្មីៗបន្តទៀតអ្នកនឹងទទួលបានការគោរពដ៏ស្មោះស្ម័គ្រពីអ្នកដទៃតាមរយៈការប្រតិបត្តិអ្វីដែលអ្នកបាននិយាយលទ្ធផលនេះនឹងធ្វើឲ្យអ្នកដទៃមើលឃើញថាអ្នកពិតជាមនុស្សនិយាយអ្វីធ្វើនឹងព្រមទាំងជាមនុស្សដែលយកចិត្តទុកដាក់នឹងការងាររស់រាយរាក់ទាក់បើកចំហបេះដូងក្នុងការប្រស្រ័យទាក់ទងអ្នកនឹងក្លាយជាមនុស្សដែលរៀនស្គាល់ពីកំហុសចូលកែច្នៃការបញ្ចប់ការងាររបស់ខ្លួនឲ្យមានភាពផ្លែកផ្លែងដើម្បីអ្នកបានដឹងច្បាស់ថាអ្នកនឹងទទួលបានការតបស្នងដ៏កប់ចិត្តចូលមើលអនាគតរបស់ខ្លួនឲ្យបានវែងឆ្ងាយពេលនោះអ្នកនឹងមើលឃើញថាជីវិតរបស់អ្នកបង្កប់ទៅដោយជំនឿជឿជាក់ដែលខ្លួនឯងជាអ្នកគ្រប់គ្រងនិងលើកស្ទួយហើយក៏មិនខ្លាចលាតត្រដាងជំនឿនោះឲ្យអ្នកដទៃបានដឹងដែរអ្នកមានចំហលើតម្លៃវិជ្ជមានរបស់ខ្លួនឯងអ្នកចេះដោះស្រាយបញ្ហាប្រកបដោយសីលធម៌អ្នកព្យាយាមតាំងចិត្តបង្កើនកម្លាំងចិត្តសម្រាប់ទប់ទល់នឹងភាពភ័យខ្លាចបង្កើនកម្លាំងសម្រាប់តស៊ូយកចិត្តជំនះលើសេចក្តីលំបាកវេទនានិងការវិវាទដែលតែងតែកើតមានជាប្រចាំថ្ងៃជាចុងក្រោយអ្នកជាអ្នកកសាងផលដ៏វិសេសវិសាលដែលបានមកពីស្នាដៃរបស់ខ្លួនឯងផ្ទាល់ចូលបន្តខ្លួនប្រកបដោយចរិយាសុភាពរាបសារហើយកុំភ្លេចថាអ្នកជាមនុស្សដែលងាយនឹងទទួលភាពប៉ះពាល់ខ្លាំងណាស់ចូលជៀសវាងកុំបង្កើតបញ្ហាដាក់ជីវិតច្រើនពេកចូលពិចារណាឲ្យបានល្អិតល្អន់មុនពេលដែលអ្នកចាប់ផ្ដើមការងារនីមួយនីមួយរិះរោបមធ្យោបាយណាដែលងាយដើម្បីយកមកដោះស្រាយបញ្ហាឬយ៉ាងហោចណាស់ក៏ធ្វើយ៉ាងណាកាត់បន្ថយកំហុសឲ្យនៅសល់តិចបំផុតនៅពេលដោះស្រាយបញ្ហាចូលកុំបោះបង់ចោលនៅមូលដ្ឋានឬបាត់ពីសោតពីមុនមកឲ្យសោះព្រោះវាជួយបង្ហាញផ្លូវនិងកាត់បន្ថយនៅកំហុសស្វែងយល់ពីកិច្ចការឬភារកិច្ចដែលអ្នកត្រូវធ្វើឲ្យបានច្បាស់លាស់មុននឹងពេលចាប់ផ្ដើមប្រតិបត្តិក្រងពេលវេលាដែលត្រូវចំណាយនិងល្បឿននៃការងារឲ្យបានល្អិតល្អន់ដើម្បីឲ្យប្រតិបត្តិការជាក់ស្ដែងប្រព្រឹត្តទៅបានរលូននិងទទួលបានផលល្អជាទីគាប់ចិត្តចូលពិនិត្យពិច័យឲ្យបានច្រើនលើកច្រើនសាអំពីវិធីសាស្ត្រនៃការបំពេញការងាររបស់ខ្លួនវិភាគតម្លៃនៃពេលវេលានិងតម្លៃនៃលទ្ធផលនៃការងារថាតើស័ក្តិសមគ្នាឬទេតើអ្នកមានធនធានដែលចាំបាច់ក្នុងការបំពេញភារកិច្ចនោះហើយឬនៅតើអ្នក
អាចគ្រប់គ្រងការងារនេះបានល្អឬទេ?តើមនុស្សដែលកំណត់ឲ្យបំពេញភារកិច្ចនោះមានសមត្ថភាពគ្រប់គ្រាន់ដែរឬទេ?កត្តាជាជំនួយក្នុងការបំពេញការងារឲ្យបានលទ្ធផលល្អរួមមានការសិក្សាស្រាវជ្រាវពេលវេលាដ៏ស្ងប់ស្ងាត់ការបដិញ្ញាចូលរួមបំពេញការងារជាក្រុមនិងការរៀបចំបញ្ជីការងារប្រចាំថ្ងៃឲ្យបានល្អការបែងចែកសារៈសំខាន់នៃការងារក៏ជាជំនួយការដ៏ធំមួយដែរសូម្បីតែទស្សនវិទូក៏ថ្លែងគាំទ្រពីគោលការណ៍សកម្មគ្រប់នាទីទាំងអស់ចូលរក្សាចិត្តរិះគិតរកមធ្យោបាយថ្មីថ្មីហើយប្រសើរជាងមុនក្នុងការប្រកបការងារក៏ដូចជាដោះស្រាយបញ្ហាគ្រប់ប្រការដែរជនជាតិជប៉ុនមានពាក្យមួយម៉ាត់ដែលមានន័យថាអភិវឌ្ឍគ្មានទីបញ្ចប់គឺពាក្យថាកាយសិនភាពរីកចម្រើននិងភាពជោគជ័យជួបតែបុគ្គលណាដែលរៀននិងហាត់ពត់លត់ដំគ្មានពេលជប់សម្រាប់នោះទេបើសិនជាអ្នកសម្រាប់ការរៀនយ៉ាងហោចណាស់ក៏អ្នកខ្លាយទៅជាមនុស្សដែលក្រាន់បើជាងមុនឬក៏អាចជាបុគ្គលឬស្វាមីដ៏ល្អជាងមុនកូនល្អជាងមុនមិត្តដ៏ល្អជាងមុននិយោជិតល្អជាងមុនកីឡាករដែលល្អជាងមុនឬក៏ពលរដ្ឋដែលល្អជាងមុនជាដើមចូលបដិញ្ញាជាមួយខ្លួនឯងថាអភិវឌ្ឍខ្លួនឯងហើយប្រតិបត្តិតាមផងចូលប្រៀបធៀបខ្លួនឯងទៅនឹងគំរូដែលបានល្អបំផុតមនុស្សភាគច្រើនគិតថាត្រឹមកម្រិតមធ្យមគឺវាសមល្មមនឹងទទួលយកបានហើយប្រសិនបើអ្នកមិនព្យាយាមនោះអ្នកពុំអាចដឹងបានទេថាអ្នកអាចធ្វើបានល្អកម្រិតណាពិតប្រាកដនោះឡើយចូលកុំទទួលយកគំនិតដែលថាល្អប៉ុណ្ណឹងគ្រប់គ្រាន់ហើយឆាប់រហ័សពេកចូលបដិញ្ញាថាត្រូវធ្វើឲ្យបានកម្រិតល្អបំផុតពិនិត្យមើលគោលដៅរបស់ខ្លួនឯងហើយនឹកគិតថាតើត្រូវធ្វើយ៉ាងណាទើបអាចបង្កើនគុណភាពផលិតផលឲ្យបាន 1% ក្នុង1ខែម្ដងភាពជោគជ័យប្រៀបបីដូចជាការធ្វើដំណើរដ៏វែងឆ្ងាយមួយដែលពុំមានការកំណត់ច្បាស់លាស់ពីពេលវេលាទៅដល់ឡើយចូលប្រដូចភាពជោគជ័យទៅនឹងកំពូលខ្ពង់រាបមួយដែលត្រូវដើរឡើងឲ្យដល់ប៉ុន្តែមិនមែនជាកំពូលភ្នំដ៏ចោតដែលត្រូវតោងឡើងនោះឡើយជានិច្ចកាលចូលលើកទឹកចិត្តកូនកូនអ្នកក្រោមបង្គាប់និងអ្នកគ្រប់គ្នាដែលនៅជុំវិញខ្លួនឲ្យប្រឹងប្រែងឲ្យអស់ពីលទ្ធភាពពេលបំពេញភារកិច្ចនេះមួយនេះមួយហើយរក្សាអរិយាប័ត្រនេះរហូតតទៅមិនលះបង់ឡើយរៀននិងបង្រៀនឲ្យពួកគេចេះឆ្លងកាត់ឧបសគ្គធំធំក្រោយមកយើងទាំងអស់គ្នានឹងក្លាយជាមនុស្សពូកែឧបសគ្គភាគតិចបំផុតដែលជាបញ្ហាពិតប្រាកដចំពោះអ្នកចូលបែងចែកអ្វីៗដែលអ្នកចង់បាននិងអ្វីដែលអ្នកត្រូវការឲ្យដាច់ស្រឡះពីគ្នាអ្នកចង់ធ្វើការងារដើម្បីអ្វីដែលអ្នកត្រូវការមិនមែនសម្រាប់អ្វីដែលអ្នកចង់បាននោះឡើយអ្នកមិនចាំបាច់កំណត់ខ្លួនឯងឲ្យធ្វើការយ៉ាងធ្ងន់ធ្ងរមួយជីវិតដើម្បីបំពេញភារៈនិយមពុំចាំបាច់នោះឡើយជីវភាពរស់នៅដោយប្រើប្រាស់ភារៈដែលមានតម្លៃកាន់តែទាបអាចជួយឲ្យអ្នកសន្សំសំចៃបានកាន់តែខ្ពស់រស់នៅកាន់តែសាមញ្ញការគាំពៀជីវភាពរស់នៅកាន់តែងាយដែរចូលចាប់យកត្រឹមតែកម្រិតកណ្ដាលហើយសំរុំទៅបានហើយលើសម្ភារៈនិយមទាំងនោះការទិញរបស់របរវាងាយជាងការលក់ឆ្ងាយណាស់គឺអ្នកអាចទិញរបស់ថ្មណាក៏បានឲ្យតែមានប្រាក់អ្នកអាចរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងរបស់ដែលអ្នកមានស្រាប់និងជារបស់ដែលមានតម្លៃសមរម្យនោះទៀតផងត្រូវធ្វើជាមនុស្សដែលសំអាងលើការធ្វើការពិតនិងលទ្ធផលចង់បានភាពកំតកើងមានសម្បត្តិបរិបូរអ្នកអាចធ្វើការឲ្យបានច្រើនឡើងហើយកាត់បន្ថយទៅលើការចំណាយមនុស្សភាគច្រើនដែលប្រកាន់ខ្ជាប់ចំពោះការធ្វើគម្រោងចំណាយលើសម្ភារៈប្រើប្រាស់នៅផ្ទះយល់ឃើញថាការពិចារណានិងគិតគូរមុនពេលធ្វើការចំណាយអាចបង្កើនប្រាក់សន្សំបានពី10ទៅ15%នៃប្រាក់ចំណូលរបស់ខ្លួនដោយមិនធ្វើឲ្យប៉ះពាល់ដល់ជីវភាពភារៈរបស់គេខ្លាំងពេកនោះឡើយដូចនេះចូលលើកកម្ពស់ជីវភាពរបស់ខ្លួនដោយធ្វើជាអ្នកប្រឹកប្រៀងហើយសន្សំសំចៃជាទីបំផុតមនុស្សភាគច្រើនធ្វើកិច្ចការអ្វីមួយដោយពេញចិត្តតែមួយរយៈពេលខ្លីដំបូងតែប៉ុណ្ណោះក្នុងមួយថ្ងៃតើកាលពីម្សិលមិញ
ការងាររបស់អ្នកយ៉ាងណាដែរតើអ្នកចង់សម្រេចធ្វើអ្វីជាពិសេសនៅថ្ងៃនេះតើមានអ្វីសំខាន់បំផុតសម្រាប់អ្នកនៅថ្ងៃស្អែកសំណួរទាំងអស់នេះដែលអ្នកអាចយកមកបូកបញ្ចូលរួមគ្នាដាក់ក្នុងតារាងការងារដោយមានបែងចែកសារៈសំខាន់ថាមួយណាត្រូវធ្វើមុននិងមួយណាត្រូវធ្វើបន្ទាប់ផងតើថ្ងៃនេះនឹងខុសប្លែកពីគម្រោងធម្មតាយ៉ាងណាតើអ្នកគិតឃើញកិច្ចការអ្វីផ្សេងៗដែលអ្នកអាចធ្វើបានដែរឬទេប្រហែលជាមានអ្វីដែលព្យាយាមជៀសវាងមិនចង់ធ្វើហើយប្រសិនបើអ្នកអាចធ្វើបានអ្នកប្រហែលជាមានមោទនភាពយ៉ាងខ្លាំងចំពោះខ្លួនឯងជាពុំខានត្រូវបង្កើតការងារពិសេសយ៉ាងហោចណាស់មួយសម្រាប់ថ្ងៃនេះមួយនេះមួយសម្រាប់មនុស្សដែលពុំដែលទទួលបានជោគជ័យពុំដែលមានសុភមង្គលនោះការងាររបស់ពួកគេតែងតែដដែលដដែលជារៀងរាល់ថ្ងៃគ្មានអ្វីពិសេសឡើយមិនថានាទីណាម៉ោងណាថ្ងៃណាខែណាឆ្នាំណាឡើយចូលព្យាយាមធ្វើអ្វីដែលពិសេសឲ្យបានសម្រេចម្នាក់ម្នាក់មានពេលវេលាស្មើគ្នាក្នុងមួយថ្ងៃតើអ្នកក្រុងនឹងចំណាយពេលវេលា24ម៉ោងរបស់អ្នកដោយរបៀបណាចូលធ្វើផែនការជាមុនហើយតម្រៀបការងារដែលត្រូវធ្វើជាបន្តបន្ទាប់ទាំងនេះហើយគឺជាផែនទីដែលឆ្ពោះទៅកាន់ភាពជោគជ័យសម្រាប់ខ្លួនឯងនិងជីវិតដ៏មានតុល្យភាពប្រសើរបំផុតគឺគួរមានសម្ភារៈកត់ត្រាតាមខ្លួនដូចជាក្រដាស់ប៊ិចហ្វឺនខ្មៅដៃជាដើមតើអ្នកគួរធ្វើអ្វីនៅថ្ងៃនេះដើម្បីធានាថាជោគជ័យដែលប្រសើរជាងនេះនៅថ្ងៃស្អែកសម្រាប់ខ្លួនឯងក្រុមគ្រួសារនិងសង្គមជាតិ